កម្ពុជារកចំណូលបានជិត20លានដុល្លារពីការលក់សមុទ្រចូលទស្សនារមណីយដ្ឋានអង្គរនៅ4ខែឆ្នាំនេះក្នុងរយៈពេល4ខែដើមឆ្នាំ2024កម្ពុជាទទួលបានចំណូលជិត20លានដុល្លារពីការលក់បានចូលទស្សនារមណីយដ្ឋានអង្គរប្រាសាទកោះកេរនិងកំពង់ផែចុងឃ្នៀសនេះបើតាមសេចក្តីប្រកាសព័ត៌មានស្តីពីស្ថិតិភ្ញៀវទេសចរទិញបានចូលទស្សនារមណីយដ្ឋានអង្គរនាពេលថ្មីៗនេះគ្រឹះស្ថានអង្គរបញ្ជាក់ថាចាប់ពីខែមករាដល់ខែមេសាឆ្នាំ2024មានភ្ញៀវទេសចរបរទេសដែលទិញសម្បត្តិចូលទស្សនារមណីយដ្ឋានអង្គរមានចំនួនសរុប421,379នាក់ពោលគឺកើនឡើង 40.93% និងទទួលបានចំណូល19,917,533ដុល្លារអាមេរិកកើនឡើង 41.95% បើធៀបនឹងរយៈពេលដូចគ្នាក្នុងឆ្នាំ2023ដោយឡែកសម្រាប់ខែមេសាឆ្នាំ2024គ្រឹះស្ថានអង្គររកចំណូលបាន 3,384,240 ដុល្លារអាមេរិកពីការលក់បានជូនភ្ញៀវទេសចរចូលទស្សនារមណីយដ្ឋានអង្គរចំនួន 73,845 នាក់ទន្ទឹមគ្នានោះការប្រមូលចំណូលពីការលក់សមុទ្រចូលទស្សនាប្រាសាទកោះកេរសម្រាប់រយៈពេល4ខែនេះមានចំនួន 135,505 ដុល្លារពីអ្នកទេសចរបរទេស 9,167 នាក់និងការលក់សមុទ្រទូកនៅកំពង់ផែចុងឃ្នៀសបានចំនួន 361,556 ដុល្លារសហរដ្ឋអាមេរិកផងដែរស្ថាប័នដដែលបន្ថែមថារយៈពេល4ខែដើមឆ្នាំនេះរាជរដ្ឋាភិបាលបានឧបត្ថម្ភមូលនិធិនៃមន្ទីរពេទ្យកន្ធបុប្ផាបានចំនួនសរុប 842,758 ដុល្លារអាមេរិកពីចំណែកនៃការលក់បានជូនភ្ញៀវទេសចរបរទេសចូលទស្សនារមណីយដ្ឋានអង្គរដើម្បីជួយទ្រទ្រង់ក្នុងមូលនិធិសម្រាប់សង្គ្រោះជីវិតកុមារកម្ពុជាយ៉ាងណាមិញអាកាសយានដ្ឋានអន្តរជាតិសៀមរាបអង្គរដែលវានិយោគដោយចិននឹងត្រូវបានដាក់ឲ្យដំណើរការជាផ្លូវការនៅក្នុងខែវិច្ឆិកាឆ្នាំ2023ពិតជាបានជួយទាក់ទាញអ្នកទេសចរអន្តរជាតិឲ្យមកកំសាន្តនៅខេត្តសៀមរាបកាន់តែច្រើនឡើងជាក់ស្ដែងជាមួយនឹងផ្លូវរត់ប្រវែង 3,600 ម៉ែត្រអាកាសយានដ្ឋានកម្រិត 4A1 នេះបច្ចុប្បន្នគឺជាអាកាសយានដ្ឋានធំជាងគេរបស់កម្ពុជានិងជាច្រកអន្តរជាតិដ៏សំខាន់ទៅកាន់ឧឈានអង្គរជំរាបសួរសាលារៀនរិនវិយូសូមស្វាគមន៍សូមជូនដំណឹងដល់មាតាបិតាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានបំណងចង់នាំបុត្រធីតាមកចុះឈ្មោះចូលរៀននៅសាលារៀនរិនវិយូសាលាក៏មានបន្ថែមជូននូវឈុតកីឡាមួយឈុតឬក៏ឯកសណ្ឋានមួយឈុតផងដែរជាពិសេសសូមមាតាបិតានាំបុត្រធីតាមកចុះឈ្មោះឲ្យបានរួមរាល់នឹងទាន់ពេលវេលាហើយសាលាក៏មានទីធ្លាធំទូលាយបន្ទប់រៀនមានផាសុកភាពល្អមានបន្ទប់បណ្ណាល័យធំគួរជាទីទាក់ទាញនៃការអាននិងជាពិសេសមានបន្ទប់នួនខែសម្រាប់ឲ្យសិស្សស្នាក់នៅពេលថ្ងៃត្រង់ផងដែរសាលារៀនយើងខ្ញុំមានទីតាំងស្ថិតនៅខាងជើងវត្តទួចម្ងាយ20ម៉ែត្រឬក៏អាចទាក់ទងតាមរយៈលេខទូរស័ព្ទ07483839និង07483839សូមអរគុណស្លាក្រេនវីយូជឿជាក់លើទេពកោសលបុត្រធីតារបស់អស់លោកអ្នក